តែនតែននេះម៉ាក់ទិញកៅថ្មីឲ្យអូនសบายចិត្តអត់ធ្វើមុខក៏ងុយដេកអាយេយេបងបើកមើលម៉ាក់ទិញអោឲ្យអោមើលមើលរទ្ធីម៉ាក់ទិញអោថ្មីអោយសบายចិត្តអត់អត់ដេកទេអូនចាំមើលអោថ្មីដេកភ្ញាក់ដេកភ្ញាក់ព្រោះអីថ្ងៃហ្នឹងម៉ាក់ទិញអោថ្មីឲ្យអូនតែនតែនមើលមើលដោយខុសខែខុសបានអីខ្លះហ្នឹងរទ្ធីជុំវ៉ាឈោតឈោតហ្នឹងមើលសត្វកោអាអូនេះសត្វកោគេមើលបើកមើលនេះដកអស់ហ្នឹងមើលមានអីខ្លះវ៉ាវរទ្ធី5លោយម៉ែរទ្ធីវ៉ាវបានអើមីអាវ៉ាវ6ទេ6ទាំងអាវែងអាវែងវ៉ាវ៉ាវលោយម៉ែនលោយម៉ែនគេបានអើមីអា